សូមជម្រាបសួរពុកម៉ែបងប្អូននិងទស្សនិកជនទាំងអស់ថ្ងៃនេះដែរខ្ញុំមានព័ត៌មានមួយដែលនិយាយអំពីកម្លាំងអាវុធហត្ថកំពុងតែចាប់ខ្លួនកូនប្រុសមន្ត្រីជាន់ខ្ពស់ក្រសួងកិច្ចការនារីពាក់ព័ន្ធនឹងការបាញ់ប្រហារនារីម្នាក់នៅក្នុងក្លឹបលុចសេរីនៅខណ្ឌដូនពេញតែម្ដងកម្លាំងអាវុធហត្ថនឹងបានកំពុងបើកការស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់ដើម្បីឈានទៅដល់ការចាប់ខ្លួនជនដៃដល់តែបានបាញ់ប្រហារនារីម្នាក់នៅក្នុងក្លឹបលុចសេរីស្ថិតនៅសង្កាត់បឹងរាំងខណ្ឌដូនពេញបណ្ដាលឲ្យរងគ្រោះរបួសធ្ងន់ធ្ងរតែម្ដងជនដៃដល់ដែលសមត្ថកិច្ចអះអាងថាមានចំនួន2នាក់ក្នុងនោះម្នាក់ជាកូនប្រុសមន្ត្រីជាន់ខ្ពស់នៅក្រសួងកិច្ចការនារីនិងមានក្របខ័ណ្ឌជាមន្ត្រីយោធាទៀតផងលោកថោងពិសិដ្ឋមេបញ្ជាការអាវុធហត្ថខណ្ឌដូនពេញបានថ្លែងប្រាប់ភ្នាក់ងារព័ត៌មាន FANU នៅព្រឹកថ្ងៃទី29ខែឧសភាឆ្នាំ2019នេះកម្លាំងអាវុធហត្ថរបស់លោកកំពុងតែកសាងសំណុំរឿងនិងធ្វើការស្រាវជ្រាវដើម្បីឈានទៅដល់ការខត់ខ្លួនជនដៃដល់នៅក្នុងករណីបាញ់ប្រហារនេះតែម្ដងលោកថោងពិសិដ្ឋបានបញ្ជាក់យ៉ាងដូចនេះថាករណីនេះខ្ញុំបានទទួលបទបញ្ជាហើយកំពុងកសាងសំណុំរឿងធ្វើការស្រាវជ្រាវតាមចាប់ខ្លួនជនសង្ស័យយោងតាមព័ត៌មានពីសមត្ថកិច្ចដែលបណ្ដាព័ត៌មាន FANU នឹងទទួលបានជនដៃដល់ម្នាក់គឺជាកូនប្រុសរបស់លោកស្រីញ៉ែមរកតមានតួនាទីជាអនុរដ្ឋលេខាភិបាលក្រសួងកិច្ចការនារីនិងជាជនសង្ស័យម្នាក់ទៀតមិនតាន់ស្គាល់អត្តសញ្ញាណនោះឡើយខណៈដែលពួកគេទាំងពីរនេះកំពុងតែរត់គេចខ្លួនសូមបញ្ជាក់ផងដែរថានារីម្នាក់ត្រូវបានក្រុមខ្មាំងកំភ្លើង2នាក់បាញ់ចំផ្លូវបណ្ដាលឲ្យរងរបួសធ្ងន់នៅយប់រំលងអាត្រាតឈានចូលនៅថ្ងៃទី28ខែឧសភាឆ្នាំ2019នៅក្នុងក្លឹបលុចសេរីផ្ទះលេខ53ផ្លូវលេខ214ភូមិ5សង្កាត់បឹងរាំងខណ្ឌដូនពេញរាជធានីភ្នំពេញរបាយការណ៍របស់សមត្ថកិច្ចបានឲ្យដឹងថាករណីផ្ទុះអាវុធបណ្ដាលឲ្យរងរបួសនារីម្នាក់នេះជនរងគ្រោះឈ្មោះនំលីណាអាយុ29ឆ្នាំមុខរបរលក់ដូរទីលំនៅនៅផ្ទះលេខ53ផ្លូវលេខ338សង្កាត់ទូស្វាយព្រៃ1ខណ្ឌចំការមនរាជធានីភ្នំពេញត្រូវរងរបួសចំផ្លូវខាងស្ដាំចំនួន1គ្រាប់ហើយកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យការ៉ាម៉ែតដោយឡែកខ្មាំងកំភ្លើងទាំងពីរនាក់នេះបានប្រើប្រាស់អាវុធខ្លីមិនស្គាល់ម៉ាកចំនួន2ដើមគឺចំនួនម្នាក់មួយដើមទាំងអស់ហ្នឹងគឺមានចំនួន2ដើមតែម្ដងធ្លាប់ទំនាក់ទំនងដើរលេងស្គាល់គ្នាជាមួយនឹងជនរងគ្រោះសមត្ថកិច្ចបានអះអាងថាករណីផ្ទុះអាវុធបណ្ដាលឲ្យរងរបួសផ្ដើមចេញពីការប្រច័ណ្ឌគ្នាតែម្ដងទើបមានករណីនៃការបាញ់នេះតែម្ដងទៅលើនារីម្នាក់ដែលជាជនរងគ្រោះចា៎ហើយនេះគឺជាកូនប្រុសរបស់អ្នកធ្វើការនៅចាស់កូនអ្នកធំនៅក្រសួងកិច្ចការនារីហើយម្នាក់ទៀតហ្នឹងគឺយើងមិនទាន់បានចាប់បាននោះទេសូមបងប្អូនជួយប៊ីតុង like និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតពេលនេះសូមអរគុណសូមជម្រាបលា